ជាបឋមខ្ញុំសូមគោរពដល់លោកគ្រូដែលមានវត្តមាននៅទីនេះគឺលោកគ្រូអមសេងបូរានិងលោកគ្រូបង្គោលដែលជាគណៈកម្មការនៅទីនេះជម្រាបសួរដល់មិត្តភ័ក្តិនិងសិស្សានុសិស្សទាំងអស់ដែលមានវត្តមានទីនេះខ្ញុំបាទឈ្មោះចិនវុធីខ្ញុំមកពីខេត្តសៀមរាបផែនការអាជីវកម្មរបស់ខ្ញុំគឺផ្នែកការ៉ាសាំង TNT ទស្សនវិស័យរបស់ក្រុមហ៊ុនខ្ញុំគឺចង់នាំឲ្យក្រុមហ៊ុននេះរីកចម្រើនផ្នែកប្រេងឥន្ធនៈដើម្បីផ្គត់ផ្គង់ក្នុងប្រទេសកម្ពុជានិងជួយដល់លើកស្ទួយវិស័យសេដ្ឋកិច្ចជាតិបេសកកម្មដែលពួកខ្ញុំត្រូវធ្វើគឺសម្រាប់ក្រុមហ៊ុនគឺផ្ដល់នូវទំនុកចិត្តគុណភាពសុវត្ថិភាពនិងសេវាកម្មដែលល្អល្អជូនអតិថិជនបំផុតរយៈពេលប្រហែលជា4ឆ្នាំមកនេះខ្ញុំសង្កេតឃើញខ្លួនឯងគឺមានភាពបានទំនុកចិត្តពីឪពុកម្ដាយគាត់ឲ្យខ្ញុំមករៀននៅទីនេះដើម្បីឲ្យសិក្សាអ្វីបន្ថែមជាក់ស្ដែងខ្ញុំលូតលាស់មែនគឺខ្ញុំឃើញថាទំនុកចិត្តគាត់លើខ្ញុំគឺខ្ពស់ជាងមុនអ្វីដែលគាត់បង្ហាញមកឲ្យខ្ញុំក៏ច្រើនជាងមុនដូចគ្នាគាត់មានបញ្ហាអ្វីក៏គាត់ពឹងលើឲ្យខ្ញុំជួយដោះស្រាយបញ្ចេញជាយោបល់ក្នុងចិត្តគាត់គឺខ្ញុំមិនមែនជាកូនក្មេងដូចពីមុនដែរគាត់ឃើញទេសម្រាប់ផែនការរបស់ខ្ញុំក៏ខ្ញុំមានដែរផែនការសម្រាប់ឲ្យខ្លួនឯងក្រោជាងមុនដឹកនាំបានល្អជាងមុនឬខ្ញុំបង្រៀនឲ្យខ្ញុំគឺរើសបុគ្គលិករើសបុគ្គលិកគឺសំខាន់ព្រោះអាជីវកម្មគឺមិនមែនពឹងលើតែយើងទេពឹងលើទាំងបុគ្គលិកពឹងលើទាំងកត្តាច្រើនចូលរួមទាំងអស់គ្នាដូច្នេះគឺបុគ្គលិកគឺខ្ញុំរឿងសំខាន់បំផុតផែនការដែលខ្ញុំគួរតែរៀបចំបន្ទាប់នោះគឺពង្រីកសាខាអ្វីដែរខ្ញុំចង់ពង្រីកសាខាខ្ញុំមករឿងបានច្រើនប៉ុន្តែក៏មិនមែននៅក្នុងខេត្តសៀមរាបទាំងអស់ដែរខ្ញុំចង់វាលុកមកទីក្រុងដូចគ្នាដូចអ្នកខ្លាំងគេនៅកន្លែងខ្សោយទេអ្នកខ្លាំងគឺត្រូវនៅកន្លែងខ្លាំងបានទៅអាចថាខ្ញុំខ្លាំងខ្ញុំតែងគិតថាខ្ញុំនឹងថ្ងៃណាមួយខ្ញុំនឹងមកទីក្រុងមិនខ្លាចក្នុងការប្រកួតប្រជែងមួយអ្នកណាទាំងអស់